ក្នុងមួយឆ្នាំជាមជ្ឈមណ្ឌលប្រមាណ13,300នាក់បានរងរបួសនិងស្លាប់ដោយសារគ្រោះថ្នាក់រថយន្តលើកដាក់ទំនិញតើយើងអាចការពារការប៉ះទង្គិចរវាងរថយន្តលើកដាក់ទំនិញដែលមានអត្រាស្លាប់ខ្ពស់បំផុតក្នុងចំណោមគ្រោះថ្នាក់ទាក់ទងនឹងគ្រឿងបរិក្ខារផ្សេងៗតើរបៀបណា នៅពេលដែលអ្នកធ្វើការបើកបររថយន្តលើកដាក់ទំនិញត្រូវមានអ្នកចាត់តាំងនឹងណែនាំផ្លូវបើកបរហើយអ្នកបើកបរត្រូវអនុវត្តតាមការណែនាំរបស់អ្នកផ្ដល់ទីដៅរថយន្តលើកដាក់ទំនិញត្រូវតែបើកបរដោយអ្នកណាម្នាក់ដែលមានប័ណ្ណបើកបរនៅពេលអ្នកបើកបររថយន្តលើកដាក់ទំនិញត្រូវសម្លឹងមើលនៅខាងមុខពិនិត្យមើលកន្លែងដែលមើលមិនសូវឃើញឲ្យបានច្បាស់ហើយបើកបរ ដើម្បីបង្ការនារីម្នាក់មិនឲ្យទៅជិតរថយន្តលើកដាក់ទំនិញសូមតម្លាងកញ្ចក់មើលខាងក្រោយនិងភ្លើងសញ្ញាព្រមានអំពូលភ្លើងនិងរនាំងខាងការពារជាចុងក្រោយអ្នកបើកបររថយន្តលើកដាក់ទំនិញត្រូវតែពាក់ខ្សែក្រវ៉ាត់សុវត្ថិភាពពេលកំពុងធ្វើការសុវត្ថិភាពរបស់អ្នកគឺជាសិទ្ធិរបស់អ្នកសុវត្ថិភាពសម្រាប់ជនបរទេសនៅកូរ៉េយុទ្ធនាការនេះត្រូវបានរៀបចំឡើងដោយក្រសួងការងារនិងពលកម្មនិងក្រសួងសុវត្ថិភាពការងារនិងសុខភាព